ជំរាបសួរនិងសួស្តីដល់អ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ចៅស៊ូមុននឹងចូលទៅដល់សាច់រឿងសូមអ្នកទាំងអស់គ្នាកុំភ្លេចចុច Subscribe នៅ Channel ខ្ញុំម្នាក់មួយផងបាទសូមអរគុណទុកជាមុនចាប់ផ្ដើមសាច់រឿងរបស់យើងឃើញមានស្ត្រីចំណាស់ម្នាក់ដែលគាត់មានឈ្មោះថាយីហាប់ដែលគាត់កំពុងតែនិយាយជាមួយស្ត្រីម្នាក់ដែលមានផ្ទៃពោះហើយនាងមានឈ្មោះថាភិរមយីហាប់គាត់និយាយថាកាលពីម្សិលមិញគាត់ឮនៅភូមិនាខនមានបាត់ទារុម្ដងទៀតហើយខ្ញុំខ្លាចតែភូមិយើងកើតរឿងអញ្ចឹងដែរទេយីហាប់បាននិយាយទៅកាន់ភិរមថាទៅណាមកណាប្រយ័ត្នប្រយែងខ្លួនផងណាព្រោះឯងចិត្តសម្រាលកូនហើយភូមិខូនិងភូមិនាខនគឺជាភូមិដែលនៅក្បែរគ្នាអ្នកភូមិនៅទីនោះតែងតែមកលេងគ្នាជាញឹកញាប់ដែលធ្វើឲ្យដំណឹងនៃការបាត់ទារុមាត់មួយរហូតដល់មាត់មួយអ្នកភូមិខ្លះមានការផិតភ័យយ៉ាងខ្លាំងហើយដំណឹងដែលពួកគេទទួលបានគ្មានរឿងអ្វីក្រៅពីទារុនោះទេនៅព្រឹកមួយនៅភូមិនាខនមានការបាត់ទារុយ៉ាងអាថ៌កំបាំងចំថ្ងៃដែលភិរមត្រូវទៅទីពេទ្យដើម្បីពិនិត្យផ្ទៃពោះនាងត្រូវទៅពេលព្រឹកព្រោះដោយសារការទៅពេលព្រឹកមិនបាច់ឈរចាំជួរដោយគេទេនាងបានហៅកង់ស៊ីក្លូដើម្បីឲ្យជួលនាងទៅមន្ទីរពេទ្យតាខៃគឺជាអ្នករត់កង់ស៊ីក្លូនៅភូមិនោះហើយតាខៃបានសួរទៅភិរមថាតើនាងទៅមន្ទីរពេទ្យតែឯងទេអីតើគ្មានអ្នកណាទៅជាមួយនាងទេអីភិរមបានឆ្លើយនឹងតាខៃថានាងមិនទាន់ឈឺពោះទេនាងគ្រាន់តែទៅតាមការណាត់ជួបរបស់គ្រូពេទ្យតែប៉ុណ្ណោះនាងអាចទៅតែម្នាក់ឯងបានតាខៃក៏គាត់បានថាមិនអីទេអញ្ចឹងចាំគាត់ជីករូបនាងទៅយឺតដោយសារតែនាងមានផ្ទៃពោះអញ្ចឹងណាភិរមបានឆ្លើយថាចាស់មិនអីទេពោះវានៅពេលព្រឹកពេទ្យក៏មិនទាន់បើកដែរនៅតាមផ្លូវភិរមបានបន្តនិយាយលេងជាមួយតាម៉ៃសួរពីនេះសួរពីនោះនៅការប្រកបមុខរបររបស់គាត់រហូតទៅដល់ផ្លូវប្រសពជា3ហើយផ្លូវនោះដែរបើសិនជាបត់ស្ដាំទៅមន្ទីរពេទ្យបើបត់ឆ្វេងទៅភូមិនាខនដែលកំពុងតែកើតមានករណីបាត់ខ្លួនទារុដោយគ្មានមូលហេតុនោះ